សួស្តីអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ API ពីមុនអត់ហើយក្នុង API ហ្នឹងវាមានលក្ខណៈចាំបាច់ហើយសំខាន់ម៉េចជាមួយនឹង application របស់យើងអញ្ចឹងបើសិនជាអ្នកជា developer ក៏ដូចជាកម្មវិធីដូចជា web application ឬក៏ mobile application ហ្នឹង API គឺដើរតួនាទីសំខាន់សម្រាប់ផ្ដល់ទិន្នន័យឲ្យយើងអូខេអញ្ចឹងថ្ងៃនេះខ្ញុំកម្រៀងនឹងធ្វើការ implement data ដែលយកចេញពី API មក implement ចូលទៅក្នុង web application របស់ខ្ញុំនេះអញ្ចឹងដើម្បីចាប់ផ្ដើមខ្ញុំនឹងធ្វើការ reload page នេះដើម្បីងាយស្រួលក្នុងការបង្ហាញទៅទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាក៏លេចមកមើលផ្នែកខាងស្ដាំនេះអ្នកទាំងអស់គ្នាឃើញ object មួយបាទតំណៃ object មួយដែរយកចេញពី API ហើយខ្ញុំ print នៅក្នុង console log ដើម្បីឲ្យបង្ហាញទាំងអស់គ្នាងាយស្រួលតាមដានជាមួយនឹងអ្វីដែលយើងត្រូវ implement data ហ្នឹងអញ្ចឹងណាអញ្ចឹងទម្រង់ data ដែល API return មកវាជាទម្រង់ object ឬក៏ JSON អីយ៉ាងទៅអូខេនៅក្នុង object ហ្នឹងវាមាន property ឥឡូវឧទាហរណ៍ថានៅក្នុង object ដែលមាននេះគឺវាមាន object ដែលមាន property status ហើយនឹង data អូខេហើយនៅក្នុង property data ហ្នឹងវាទុកធាត array ចំនួន2អញ្ចឹងជាធាតរបស់ content មួយហ្នឹងអូខេ post content នីមួយៗហ្នឹងអញ្ចឹងនៅក្នុង array មួយមួយហ្នឹងវាផ្ទុកនៅ property ផ្សេងៗហើយអញ្ចឹងអាចឈ្មោះ property ហ្នឹងឬក៏នេះហ្នឹងយើងអាចធ្វើការ implement ចូលបានណាអូខេអញ្ចឹងអ្វីដែលខ្ញុំត្រូវការ implement តំណៃហ្នឹងគឺចំណុចកន្លែង post tag នេះពួកអី title author ហើយ thumbnail អីគឺខ្ញុំ implement រួចរាល់អស់ហើយអញ្ចឹងណាអញ្ចឹងសម្រាប់ឧទាហរណ៍មួយហ្នឹងគឺខ្ញុំនឹង implement កន្លែង post tag តំណៃដែលយើងយកពី post tag ហ្នឹងមកដាក់កន្លែងនេះកន្លែង JavaScript នេះក្នុង UI របស់យើងហើយនឹង count reaction នៃ post នីមួយៗអូខេពួកតំណៃដែលយកចេញពី API ហ្នឹងវាផ្ទុកនៅអីគេ count ក្នុង count ហ្នឹងវាមាន react man ហើយ post tag វាមានបានអីចឹងណាអញ្ចឹងយើងនឹងយកអាតម្លៃហ្នឹងទៅដាក់ចូលទៅក្នុងកន្លែងនេះ reaction នេះកន្លែង battle ហ្នឹងអូខេហើយកន្លែង post tag តម្លៃរបស់ post tag គឺយើងនឹងដាក់ចូលទៅកន្លែង JavaScript នេះអូខេហើយយើងយកតម្លៃតែមួយគត់អូខេអរ៉ៃអញ្ចឹងយើងមកមើលផ្នែកកូដរបស់យើងអូខេឥឡូវនេះខ្ញុំធ្វើការដាក់ព្រោះវាតូចតិចខ្ញុំអត់ចង់បង្ហាញអីច្រើនទេយើង focus លើ code អញ្ចឹងអានេះគឺជាអញ្ញត្តិ variable ដែលវាផ្ទុកអូខេវាទទួលតម្លៃចេញពី API ហើយវាមានធាតជា array អញ្ចឹងនៅក្នុង React យើងអានេះយើងអាចធ្វើការ loop ទៅកាន់តម្លៃនៃជា array មួយមួយហ្នឹងគឺយើងអាចប្រើ map បានហើយដល់យើងដាក់ parameter value របស់វាអញ្ចឹងទៅហើយ index អីអញ្ចឹងទៅអូខេយើងចង់ដាក់ index នេះក៏បានមកដាក់ក៏បានហើយសេចក្តីរបស់យើងប៉ុន្តែខ្ញុំដាក់វាអញ្ចឹងទៅហើយអាកន្លែង post នេះ variable parameter នេះខ្ញុំដាក់ដើម្បីយើងធ្វើការ access តម្លៃរបស់ property នៅក្នុង value នឹងមួយមួយអូខេឧទាហរណ៍ data អញ្ចឹងយើង loop ចូលមកអញ្ចឹងវាមាន2ធាតវាមានធាតទី1ហើយនិងទី2នេះអញ្ចឹងណាអញ្ចឹងវាមាន property ផ្សេងទៀតអញ្ចឹងអាធាតមួយមួយហ្នឹងគឺនេះ post ហ្នឹងគឺតំណាងឲ្យធាតអូខេអញ្ចឹងបើវា loop វារត់អញ្ចឹងមានន័យថាវា run មកដល់អាចំណុចធាតដំបូងនេះអញ្ចឹងមានន័យថា
host.author ហ្នឹងគឺជាតម្លៃរបស់ធាតដំបូងនេះគឺ author នេះអញ្ចឹងវាមានក្នុងធាត author property author ហ្នឹងវាមានធាតផ្សេងទៀតអញ្ចឹងណា property ផ្សេងទៀតអញ្ចឹងណាអញ្ចឹងយើងអាចធ្វើការ access វាអញ្ចឹងអូខេអញ្ចឹងត្រឡប់មកវិញយើងនឹងទៅរកន្លែងដែលយើងត្រូវការកែប្រែគឺជាកន្លែង JavaScript នេះក្នុង chip នេះអូខេអញ្ចឹងនៅពេលដែលវា loop ចូលអញ្ចឹងយើងត្រូវការឲ្យតំណែងហ្នឹងអ្វីដែលយើងចង់បង្ហាញហ្នឹងគឺយើងយកតំណែងពី API អញ្ចឹងដើម្បីយកវាយើងអាចដាក់ចូលក្នុងនេះមកពូ React ក្នុង React ដើម្បី access variable យើងដាក់វាចូលទៅក្នុងគ្នាបើកបិទហ្នឹងណាអញ្ចឹងយើងហៅ post ហ្នឹងមកពួកឲ្យយើង loop នេះនេះ loop នេះហើយយើងនឹងប្រើ parameter នេះ value មួយនេះដើម្បី access property ដែលមាននៅក្នុង data ដែលយកចេញពី API ហ្នឹងអូខេអញ្ចឹងយើងដាក់ post.ok អញ្ចឹងកន្លែងហ្នឹងគឺយើងចង់បានpost tag អូខេអញ្ចឹងយើងដាក់ dot post tag មក post tag អូខេអញ្ចឹងនៅក្នុងកន្លែងហ្នឹង post tag ហ្នឹងវាអាចមានធាតអូខេបើសិនជា post ហ្នឹងគេអាចដាក់ tag ឲ្យទេអញ្ចឹងមានន័យថាអានេះវាអាច zero ហ្នឹង post tag ហ្នឹងអញ្ចឹងបើសិនជាយើងនេះយើងត្រូវកំណត់លក្ខណៈដើម្បីការពារបញ្ហា error អញ្ចឹងយើងអាចដាក់និយាយទៅសញ្ញាសួរមានន័យថាជា optional បើសិនជាវាមានធាត zero មានន័យថាយើងអាច access ទៅកាន់តម្លៃពីធាតនឹងបានអូខេដោយ post tag ហ្នឹងគឺមានតម្លៃ1អញ្ចឹងវាជាធាត array ដែលវាមាន index 0ហ្នឹងគឺយើងយកអាចំណិតដបងគឺធាតដបងអូខេទោះបីវាមានច្រើនគេថាច្រើន tag ក៏ដោយរហូតវាមាន2 tag ឥឡូវរហូតតែមើល content របស់ post ទី2នេះ post មួយនេះហ្នឹងយើងមើលកន្លែង post tag ហ្នឹងគឺយើងមាន2ធាតឃើញអត់ប៉ុន្តែអាកន្លែងនេះនៅក្នុង style template ដែលបង្ហាញនេះគឺយើងដាក់តាមមកធាតនៃ post tag នឹងបានហើយអញ្ចឹងណាអញ្ចឹងខ្ញុំនឹងយកធាតដបងគឺធាត0អូខេនៅ index 0អញ្ចឹងណាអញ្ចឹងបើសិនជា post មួយហ្នឹងវាអត់មានធាតទេអត់មាន value ទេអញ្ចឹងមានន័យថាទៅទេបើសិនជាយើងអត់ដាក់សញ្ញាសួរនេះវានឹងវា load error ព្រោះអីយើងចាប់យកធាតដបងប៉ុន្តែបើករណីវាអត់មានតម្លៃបើយើងនៅតែយកធាតដបងហ្នឹងគឺវា error ព្រោះអីនៅក្នុងបើករណីនេះវាអត់មានតម្លៃអញ្ចឹងវាចេញតែសញ្ញាប្រអប់នេះប្រាក់ខែនេះវាអត់មានធាតពីរនេះទេអញ្ចឹងវាមានន័យថាអត់មានតម្លៃអញ្ចឹងបើសិនយើងនៅតែចាប់ធាតទី1វានឹង error អញ្ចឹងយើងដាក់សញ្ញាសួរនេះដើម្បីវាជា optional អូខេតោះមកទៀតយើងនឹង access ទៅកាន់ធាតដបងរបស់ array មួយហ្នឹងហើយតម្លៃដែលយើងចង់បង្ហាញគឺ title អូខេអញ្ចឹងធាត0ហើយយើងដាក់ title អញ្ចឹងទៅយើងអាចធ្វើការ save បាន save ទៅយើងក្លិកមកមើលរបស់យើងវិញអញ្ចឹងអានេះវានឹង load ប្រែប្រួលទៅតាមតំណៃរបស់យើងអូខេគន្លឹះគន្លឹះដូចគ្នាអូខេបើសិនជាយើងចង់ឲ្យវាបង្ហាញទាំងអស់ក៏បានដូចគ្នាអត់បញ្ហាទេយើងអាចធ្វើ loop បានអញ្ចឹងដើម្បីងាយស្រួលយើងអាច implement អញ្ចឹងក៏បានដែរណាយើងអាចដាក់បញ្ចូលទាំងអស់ក៏បានដែរឥឡូវយើងនឹង loop ធាតនៅក្នុង post tag ហ្នឹងអូខេអញ្ចឹង post.post tag អូខេ map អញ្ចឹងទៅហើយអញ្ចឹងវាមាន value របស់វាអញ្ច
ចឹងយ៉ាងតែ take នឹង GA នេះហើយ index យើងចង់យកក៏បានយកបានសិតចិត្តហើយយើងត្រូវដាក់ចូលនៅក្នុងវងកញ្ចក់អញ្ចេះបាទបាយសាភួនអញ្ចេះបើគ្នាអញ្ចឹងយើងនឹង return return ជាប្រភេទ HTML ហ្នឹងប្រភេទ return នេះអូខេហើយនេះយើងលុបចោលយើងនឹងដូរ style សម័យអញ្ចឹងវានឹង loop គ្រប់ធាតដែលមាននៅក្នុងpost take property ហ្នឹងអូខេអញ្ចឹងពេលវា loop គ្រប់ហើយអញ្ចឹងឲ្យយើងធ្វើការយើងហៅ take.ok យើងនឹងយកតម្លៃដែលចេញពី title អូខេធាតរបស់គេគឺ title អញ្ចឹងពេលប៉ុណ្ណឹងវានឹង load ចេញ loop គ្រប់បាទនេះវាមាន take តែមួយតម្លៃតែមួយវាចេញតែមួយទេប៉ុន្តែបើសិនជាវាមាន2វាចេញមក2ឃើញអត់ហើយវាមានកលឹះហើយនឹង code ឃើញអត់អញ្ចឹង post ទី2ហ្នឹងគឺវាមាន take ចំនួន2ហើយ content post ទី1ហ្នឹងវាមាន take តែមួយអញ្ចឹងវាចេញអញ្ចឹងអូខេអញ្ចឹងអានេះគឺជាលក្ខណៈ implement នៅក្នុង React ជាមួយនឹង API អូខេអញ្ចឹងឥឡូវយើង implement មកកន្លែងទៀតគឺ implement យកតម្លៃចេញពី count នេះម្ដងអញ្ចឹងឥឡូវខ្ញុំរួមវាឲ្យតូចដើម្បីងាយស្រួលអូខេអញ្ចឹងយើងកន្លែងមកមើលកន្លែងកូដចឹងសិនយើងទៅរកមើលកន្លែងរូបបេះដូងនេះគឺជារូបបេះដូងអូខេអញ្ចឹងដើម្បីយកតម្លៃចេញពី variable យើងប្រើនេះអាគ្នាហ្នឹងឯងហើយយើងតម្លៃហ្នឹងគឺវា loop ចេញពីនេះអញ្ចឹងយើងនឹងប្រើអញ្ញា host នេះ .ok អញ្ចឹង host ហ្នឹងគឺវា loop នេះពី data នេះអញ្ចឹងវាមាន2អញ្ចឹងវាត្រូវរត់ពីដងអញ្ចឹងណាវារ៉ាន់ពីដងអញ្ចឹងពេលវារ៉ាន់ហើយយើងអាចធ្វើអញ្ញាតhost ហ្នឹង dot hey property ដែលមាននៅក្នុងហ្នឹងអញ្ចឹង property ដែលយើងចង់យកហ្នឹងគឺ count នេះ count នេះយ៉ាសំដៅ count មួយនេះអញ្ចឹងយើងត្រូវ dot dot ហើយ underscore hey count អូខេអញ្ចឹងនៅក្នុង count ហ្នឹងវាមានអីខ្លះវាមាន property ចំនួន2វាមានធាត2វាមាន post reaction ហើយនិង post take អញ្ចឹងអ្វីយើងត្រូវការគឺយើងត្រូវការតម្លៃពី post reaction ជួយញ៉ៃកូពីហ្នឹងពីហ្នឹងអញ្ចឹងយើងដាក់ dot post reaction អញ្ចឹងតែប៉ុណ្ណឹងគឺរួចរាល់អូខេអញ្ចឹងយើងអាច save ហើយយើងអាចធ្វើការ reload បានដើម្បីឲ្យងាយស្រួលហើយយើងឃើញពីលទ្ធផលថាវាមិនអញ្ចឹងអូខេអញ្ចឹងយើងអាចកលិចមកមើលនេះយើងឃើញថាវាមានបញ្ហា error យើងអត់បានដាក់ key prop ដោយសារតែអានៅកន្លែងនេះគឺយើងប្រើ loop មានន័យថា loop check មើល value នៃធាតុមួយមួយអញ្ចឹងវាត្រូវការ key ដើម្បីកុំឲ្យវាប៉ុនច្រឡំគ្នាអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងយើងអាចដោយសារវាមានធាតុច្រើនអញ្ចឹងយើងបង្កើត index មួយទៀតជាប្រភេទលេខអញ្ចឹងណាអញ្ចឹងយើងយក index ហ្នឹងជា key សម្រាប់ហ្នឹងណាអូខេអញ្ចឹងទៅវាលែងមាន error ហើយចឹងយើងអាចធ្វើការ reload វា compile ហើយវា reload ចឹងវាលែងមានបញ្ហា error ទៀតហើយអញ្ចឹង post take វាចេញតាមអ្វីដែលយើងចង់បានហើយហើយលេខ react ហ្នឹងក៏វាចេញតាមអ្វីដែលយើងចង់បានដូចគ្នាអញ្ចឹងយើងឃើញ3ដូចគ្នាតិចច្រឡំថាវា error អីចឹងអញ្ចឹងយើងចង់តេស្តជាក់ស្ដែងយើងអាចចូលទៅកាន់ page ហ្នឹងអូខេទៅ post ហ្នឹងហើយខ្ញុំនឹងធ្វើការដក reaction ចេញ
ពី post មួយហ្នឹងអូខេអញ្ចឹងខ្ញុំនឹងចុចដក reaction ចេញចុចដក reaction អូខេហើយខ្ញុំចុចត្រឡប់មកវិញអូខេអញ្ចឹងពេលនេះយើងឃើញ2វិញអញ្ចឹងអញ្ចឹងនេះគឺជាអ្វីដែលយើង implement ជាមួយនឹង data ដែលយកចេញពី API ជាមួយនឹងកម្មវិធីរបស់យើងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏អត់ច្បាស់អ្វីដែលខ្ញុំចង់បង្ហាញណាមួយដែលអ្នកទាំងអស់គ្នាមានចម្ងល់អាចសួរបានអូខេសូមស្វាគមន៍ហើយក៏ផ្លិចចុច follow ខោនខ្ញុំដើម្បីតាមដាននៅអ្វីដែលថ្មីទៀតនៅពេលខាងមុខអរគុណសម្រាប់ការតាមដានវីដេអូនេះ Goodbye